Power bank ជួនមធ្យមងុំមក sticker វាហ្នឹងហ្មងនេះអញ្ចឹងអានេះជា power bank brand Remix សំខាន់ក្នុងប្រអប់គេនេះបាច់ត review power bank review sticker មុនហ្មងនេះមើល sticker cute ណាស់ stunning I'm fine អីគេ peace អីគេនេះ this is true music អញ្ចឹងលយរបស់គេនេះអញ្ចឹងអានេះ sticker ស្អាតមែនតើយើងអាចយកបិទតុកបិទទូបិទ power bank បិទអីអីលេងអញ្ចឹងណាតើឥឡូវដល់វគ្គ promote power bank ហ្នឹងវិញអញ្ចឹងអានេះជា power bank brand Popcool ទំហំ10000 mAh ហើយកម្លាំងវ៉ាត់ឆាយវាបាន22.5វ៉ាត់ទៀតហើយសំខាន់នេះមុខងារសំខាន់ជាងនេះអាខ្សែនេះអាខ្សែនេះយើងអាចបញ្យួរឬក៏ផ្តោកអីបានមកស្រឡាញ់ហើយសំខាន់អាខ្សែហ្នឹងនេះវាមានខ្សែពីរនៅក្នុងហ្នឹងហ្មងនេះវាមិនមែនបានទាំងព្យួរវាបានទាំងបញ្ចូលថ្មទេអានេះយើងមានទាំងខ្សែ Lightning iPhone series ចាស់យើងហ្នឹងហើយនឹងខ្សែ Type C មកជាមួយស្រាប់ទៀត direct អញ្ចឹងយើងមិនបាច់យួរខ្សែសាយួរអីផ្សេងផ្សេងញញ៉ៃច្រើនទេមានតែ power bank នេះមួយមកមានខ្សែពីរមក direct ទៀតហើយសំខាន់អាហ្នឹងយើងយកព្យួរយកផ្តោកបញ្យួរដើរកាន់អីអត់មានខ្លាចរបូតទេណាស្អាតមែនតើអញ្ចឹងអានេះតម្លៃវាត្រឹមតែ19ដុល្លារទេអញ្ចឹងឲ្យបានទាំងអស់ក្នុងហាងយើងបើសិនជាអ្នកនរគ្នាទិញចាប់ពី2មុខឡើងគឺយើងអាច free សេវាដឹកបានទេបងអរគុណ។